ជំរាបសួរបងប្អូនទាំងគ្នាបាទនៅថ្ងៃនេះគឺយើងជួបគ្នាជាថ្មីជាមួយខ្ញុំកឹមហុយបាទហើយនៅក្នុងថ្ងៃនេះគឺយើងនឹងសិក្សាអំពីពាក្យនិងឃ្លាភាសាចិនដែលយើងប្រើប្រាស់ប្រចាំថ្ងៃបាទតោះបងប្អូនទាំងគ្នាយើងសិក្សាជាមួយគ្នា不好意思借过一下不好意思គឺមានន័យថាសុំទោសឬក៏សូមអធ្យាស្រ័យ借过សូមជាផ្លូវ一下បន្តិច不好意思借过一下គឺមានន័យថាសុំទោសសូមជាផ្លូវបន្តិច不好意思借过一下សុំទោសសូមជាផ្លូវបន្តិច我先谢谢你了我ខ្ញុំ先មុនឬក៏ដំបូង謝謝你អរគុណអ្នក我先謝謝你了គឺមានន័យថាខ្ញុំសូមអរគុណអ្នកទុកជាមុន我先謝謝你了ខ្ញុំសូមអរគុណអ្នកទុកជាមុន你太客氣了你អ្នក太了មានន័យថាពេកហើយឬក៏ខ្លាំងពេកហើយ客氣គួសម你太客氣了គឺមានន័យថាអ្នកគួសមពេកហើយ你太客氣了អ្នកគួសមពេកហើយ好久不見好久រយៈពេលយូរ不見មិនបានជួបគ្នា好久不見មានន័យថាខានជួបគ្នាយូរហើយ好久不見ខានជួបគ្នាយូរហើយ怎麼辦怎麼មានន័យថាយ៉ាងម៉េច辦ធ្វើ怎麼辦គឺមានន័យថាតើគួរធ្វើយ៉ាងម៉េចទៅ怎麼辦តើគួរធ្វើយ៉ាងម៉េចទៅ怎麼了怎麼មានន័យថាយ៉ាងម៉េច了ហើយ怎麼了មានន័យថាយ៉ាងម៉េចហើយ怎麼了យ៉ាងម៉េចហើយ你要這個嗎你អ្នក要ត្រូវការ這個មួយនេះ嗎ឬទេ你要這個嗎គឺមានន័យថាតើអ្នកត្រូវការមួយនេះឬទេ你要這個嗎តើអ្នកត្រូវការមួយនេះឬទេ好吃嗎好吃មានន័យថាឆ្ងាញ់嗎ឬទេ好吃嗎មានន័យថាតើឆ្ងាញ់ឬទេ好吃嗎តើឆ្ងាញ់ឬទេ好吃好吃មានន័យថាឆ្ងាញ់好吃ឆ្ងាញ់真的嗎真的មានន័យថាពិត嗎ឬទេ真的嗎មានន័យថាតើពិតឬទេ真的嗎តើពិតឬទេ真的假的真的មានន័យថាពិត假的មិនពិត真的假的មានន័យថាតើពិតឬក៏មិនពិត真的假的តើពិតឬក៏មិនពិត不好意思我剛才沒在聽不好意思មានន័យថាសុំទោសឬក៏សូមអធ្យាស្រ័យ我ខ្ញុំ剛才អម្បាញ់មិញ沒មិនឬក៏អត់在នៅ聽ស្ដាប់不好意思我剛才沒在聽មានន័យថាសុំទោសអម្បាញ់មិញខ្ញុំមិនបានស្ដាប់不好意思我剛才沒在聽សុំទោសអម្បាញ់មិញខ្ញុំមិនបានស្ដាប់你怎麼知道你អ្នក怎麼យ៉ាងម៉េច知道ដឹង你怎麼知道មានន័យថាតើអ្នកដឹងដោយរបៀបណា你怎麼知道តើអ្នកដឹងដោយរបៀបណា我跟你說多少遍了我跟你គឺមានន័យថាខ្ញុំជាមួយអ្នក說មានន័យថានិយាយ多少遍គឺមានន័យថាប្រមាណលើកឬក៏ប្រមាណដង我跟你說多少遍了គឺមានន័យថាតើខ្ញុំបាននិយាយប្រាប់អ្នកហ្នឹងប្រមាណដងអី我跟你說多少遍了តើខ្ញុំបាននិយាយប្រាប់អ្នកប្រមាណដងហើយ我有一件事想跟你說我有一件事គឺមានន័យថាខ្ញុំមានរឿងមួយឬក៏ខ្ញុំមាននៅបញ្ហាមួយ想ចង់跟你說និយាយជាមួយអ្នកឬក៏ប្រាប់អ្នក我有一件事想跟你說គឺមានន័យថាខ្ញុំមានរឿងមួយចង់និយាយប្រាប់អ្នក我有一件事想跟你說ខ្ញុំមានរឿងមួយចង់និយាយប្រាប់អ្នក你最近怎麼樣你គឺមានន័យថាអ្នក最近មានន័យថាថ្មីថ្មីនេះ怎麼樣ដូចម្ដេចឬក៏យ៉ាងដូចម្ដេច你最近怎麼樣គឺមានន័យថាតើពេលថ្មីថ្មីនេះអ្នកយ៉ាងដូចម្ដេចដែរឬក៏តើពេលថ្មីថ្មីនេះអ្នកសុខសប្បាយឬទេ你最近怎麼樣តើពេលថ្មីថ្មីនេះអ្នកសុខសប្បាយឬទេ挺好的挺គឺមានន័យថាណាស់好ល្អ挺好的មានន័យថាល្អណាស់挺好的ល្អណាស់怎麼回事怎麼回事គឺមានន័យថាតើមានរឿងអ្វីកើតឡើង怎麼回事តើមានរឿងអ្វីកើតឡើង怎麼可能怎麼គឺមានន័យថាដូចម្ដេច可能ដែលអាចទៅរួច怎麼可能គឺមានន័យថាតើអាចទៅរួចយ៉ាងដូចម្ដេច怎麼可能ត តើអាចទៅរួចយ៉ាងដូចម្តេច 別放棄 別 គឺមានន័យថាកុំឬក៏ឈប់ 放棄 គឺមានន័យថាបោះបង់ 別放棄 មានន័យថាកុំបោះបង់ 別放棄 កុំបោះបង់ 祝你好運 祝你 គឺមានន័យថាសូមជូនពរអ្នក 好運 សំណាងល្អ 祝你好運 គឺមានន័យថាសូមជូនពរអ្នកសំណាងល្អ 祝你好運 សូមជូនពរអ្នកសំណាងល្អ 沒關係 沒關係 គឺមានន័យថាមិនអីទេ 沒關係 មិនអីទេ 你真好 你 គឺមានន័យថាអ្នក 真 ពិតជា 好 ល្អ 你真好 មានន័យថាអ្នកពិតជាមានចិត្តល្អណាស់ 你真好 អ្នកពិតជាមានចិត្តល្អណាស់ 我理解對了嗎我 គឺមានន័យថាខ្ញុំ 理解 គឺមានន័យថាយល់ 對 មានន័យថាត្រឹមត្រូវ 嗎 ឬទេ 我理解對了嗎 មានន័យថាតើខ្ញុំយល់ត្រូវឬទេ 我理解對了嗎 តើខ្ញុំយល់ត្រូវឬទេ 我去超市我 គឺមានន័យថាខ្ញុំ 去 មានន័យថាទៅ 超市 ផ្សារទំនើប 我去超市 មានន័យថាខ្ញុំទៅផ្សារទំនើប 我去超市 ខ្ញុំទៅផ្សារទំនើបបាទសម្រាប់វីដេអូនេះគឺបានបញ្ចប់ហើយ ជួបគ្នាពេលក្រោយ下次见下次见លីលីអរុណសួស្តី丽丽早上好丽丽早上好អរុណសួស្តី早早ខានជួបគ្នាយូរហើយ好久不见好久不见អ្នកថ្មីថ្មីនេះសុខទុក្ខយ៉ាងណាដែរ你最近怎么样你最近怎么样ខ្ញុំសុខសប្បាយ我很好ចុះអ្នកវិញ你呢អ្នកសុខសប្បាយដែរអត់你还好吗我很好你呢你还好吗ខ្ញុំសុខគួរសម我挺好的我挺好的អូចុះការងាររបស់អ្នករវល់ទេ哦那你的工作忙吗哦那你的工作忙吗រវល់ណាស់ចុះអ្នកវិញ很忙你呢很忙你呢ការងារខ្ញុំមិនរវល់ទេ我工作不忙បងប្រុស哥哥哥哥បងថ្លៃស្រី嫂子嫂子បងស្រី姐姐姐姐បងថ្លៃប្រុស姐夫姐夫ប្អូនប្រុស弟弟弟弟ប្អូនថ្លៃស្រី弟妹弟妹ប្អូនស្រី妹妹妹妹ប្អូនថ្លៃប្រុស妹夫妹夫ប៉ាក្មេកប៉ារបស់ប្តី公公公公ម៉ាក់ក្មេកម៉ាក់របស់ប្តី婆婆婆婆ប៉ាក្មេកប៉ារបស់ប្រពន្ធ岳父岳父ម៉ាក់ក្មេកម៉ាក់របស់ប្រពន្ធ岳母岳母កូនប្រសាស្រី儿媳婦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 ចៅប្រុស孫子孫子ចៅប្រសាស្រី孫媳婦孫媳婦ចៅស្រី孫女孫女ចៅប្រសាប្រុស孫女婿孫女婿អ៊ំប្រុសខាងប៉ា伯伯伯伯伯父伯父អ៊ំថ្លៃស្រីខាងប៉ា伯母伯母ពូខាងប៉ា叔叔叔叔មីងថ្លៃខាងប៉ា嬸嬸嬸嬸អ៊ំស្រីឬមីងខាងប៉ា姑姑姑姑姑媽姑姑妈 អ៊ំថ្លៃប្រុសឬពូថ្លៃខាងប៉ា 姑父 姑父 អ៊ំប្រុសឬពូខាងម៉ាក់ 舅舅 舅舅 អ៊ំថ្លៃស្រីឬមកក៏មីងថ្លៃខាងម៉ាក់ 舅妈 舅妈 អ៊ំថ្លៃស្រីឬមីងខាងម៉ាក់ 阿姨 阿姨 姨妈 姨妈 អ៊ំថ្លៃប្រុសឬមួយក៏ពូថ្លៃខាងម៉ាក់ 姨父 姨父。